សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូទី2នៃ channel YouTube របស់ខ្ញុំបាទចិត្តថ្ងៃនេះយើងនឹងពិភាក្សាគ្នានិយាយគ្នាបន្តិចតាក់ទងជាមួយនឹងគោលកំណត់ខ្លះខ្លះក្នុងការរៀនភាសាអង់គ្លេសអូខេអូខេអញ្ចឹងដោយសារពេលវេលាមានកំណត់និងមានតម្លៃខ្ញុំនឹងលើកយកការចឹងដោយសារពេលវេលាយើងមានកំណត់និងមានតម្លៃខ្ញុំសូមលើកយកចំណុច5ប៉ុណ្ណោះដែលយើងនៅពិភាក្សាគ្នាក្នុងព្រឹកនេះអូខេអូយ៉ាជាងគ្នាយើងកុំភ្លេច Subscribe នៅ Channel YouTube របស់ខ្ញុំផងបាទជឿចុចបេតុងប្រកហោមខាងក្រោមនេះដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតចំណុចទី1កូនសិស្សយើងជឿជាក់ថាការរៀនភាសាអង់គ្លេសអ្វីដែលសំខាន់នោះគឺ Grammar ឬក៏យើងហៅជាភាសាខ្មែរថាក្បួនច្បាប់វេយ្យាករណ៍តើជាការត្រឹមត្រូវដែរឬទេโอเคគ្នាយើងប្រហែលជាគិតថាវាជាការត្រឹមត្រូវដែលយើងប្រោតទៅលើ grammar ប៉ុន្តែចំពោះខ្ញុំខ្ញុំគិតថាការរៀន grammar គួរចូលវេយ្យាករណ៍ហើយនិងការរៀនពាក្យ vocabulary គឺមានសារៈសំខាន់ដូចគ្នាណាដោយសារទាំងពីរហ្នឹងគឺជាសារធាតុផ្សំសំខាន់បំផុតក្នុងភាសាអង់គ្លេសឬក៏ដូចជាភាសាដទៃទៀតដែរណាយើងអាចប្រៀបធៀបចំណុចទាំងពីរហ្នឹងដូចជាការសង់ផ្ទះរបស់យើង vocabulary គឺប្រៀបដូចជាដុំឥដ្ឋគឺជាសារធាតុដែលមានអត្ថន័យប៉ុន្តែ grammar គឺប្រៀបដូចជាស៊ីម៉ង់ដែលយើងផ្សារភ្ជាប់ដុំឥដ្ឋទាំងអស់ហ្នឹងបញ្ចូលគ្នាដើម្បីបង្កើតជាសំណង់មួយចឹងដូចគ្នាយើងរៀន grammar ទៅទេយើងអត់ស្ូវចេះ vocabulary យើងអត់ស្ូវចេះពាក្យវាមិនមែនជាការល្អសម្រាប់យើងទេដោយសារយើងមានខ្សែសម្រាប់ចងយើងមានកាយដើម្បីបិទប៉ុន្តែយើងអត់មានរបស់ដែលត្រូវបិទផងចឹងយើងអត់មានអ្វីដែលយើងអាចនិយាយចេញជាអត្ថន័យទៅផងក៏វាអត់មានប្រយោជន៍ដែរចឹងអ្វីដែលសំខាន់គឺយើងគួរតែរៀន vocabulary បានច្រើនគួរសមគ្រប់គ្រាន់ដែលអាចយើងបញ្ចេញគំនិតខ្លួនឯងទៅបានហើយនឹងយើងរៀន grammar ឲ្យបានច្រើនតាមដែលធ្វើទៅបានដើម្បីយើងអាចផ្សំផ្គុំពាក្យទាំងនឹងក្នុង structure ផ្សេងផ្សេងគ្នាឬក៏បរិបទផ្សេងផ្សេងគ្នាដើម្បីឲ្យមានអត្ថន័យដែលយើងចង់និយាយទៅអូខេអញ្ចឹងសរុបសេចក្តីមកគឺទាំងពីរហ្នឹង vocabulary and grammar គឺមានសារៈសំខាន់ដូចគ្នាណាទី2កូនសិស្សយើងមួយចំនួនគិតថាការរៀន vocabulary យើងរៀនតែយើងដឹងតែអត្ថន័យបានហើយអ្វីផ្សេងទៀតគឺយើងអត់ខ្វល់ខ្ញុំសូមបញ្ជាក់ថានឹងគឺជាការយល់ខុសណាដូចយើងដឹងថឹងការឧទាហរណ៍បើសិនជាយើងចេះពាក្យនឹងមួយយើងយល់អត្ថន័យវាប៉ុន្តែយើងមិនចេះការប្រើប្រាស់របស់វាទេអញ្ចឹងបានន័យថាយើងមិនអាចប្រើវាបានដែរហ្នឹងអញ្ចឹងពាក្យហ្នឹងវាមិនមានប្រយោជន៍សម្រាប់យើងទេចាំបានគាត់សួរចំនួនគាត់សួរខ្ញុំថានៅពេលដែលគាត់ស្ដាប់គេគាត់យល់ប៉ុន្តែនៅពេលដែលគាត់និយាយចេញទៅវិញគាត់និយាយអត់ចេញហេតុអីគឺដោយសារគាត់រៀនមិនបានគ្រប់ជ្រុងជ្រោយគាត់អូខេអញ្ចឹងយើងត្រូវដឹងថា knowledge types of knowledge ចំណេះដឹងរបស់យើងគឺមានពីរប្រភេទយ៉ាងថា active ហើយនិង passive knowledge right active គឺជាចំណេះដឹងទាំងឡាយណាដែលយើងអាចប្រើប្រាស់បាន passive ជាចំណេះដឹងទាំងឡាយណាដែលយើងមាននៅក្នុងខ្លួនប៉ុន្តែយើងប្រើប្រាស់មិនបានឧទាហរណ៍ដោយថាយើងស្ដាប់គេយល់តែយើងនិយាយចេញវិញអត់កើតចាំតែថាយើងមាន passive knowledge ទេប៉ុន្តែបើសិនយើងស្ដាប់គេយល់ហើយយើងអាចនិយាយតបទៅគេវិញបានទៀតអានឹងទើបយើងហៅថាយើងមាន active knowledge អញ្ចឹងជាទូទៅយើងម្នាក់ៗគឺយើងមាន passive knowledge ច្រើនជាង active knowledge អញ្ចឹងដើម្បី convert passive knowledge នឹងឲ្យទៅជា active knowledge គឺយើងត្រូវតែមានការអនុវត្តច្រើននិងការព្យាយាមណាខ្ញុំលើកឧទាហរណ៍មួយដូចជាពាក្យថា bad និងពាក្យ terrible ពាក្យទាំងពីរហ្នឹងគឺមានន័យដូចគ្នាមានន័យថាអាក្រក់ប៉ុន្តែជាទូទៅកូនសិស្សឬក៏អ្នកប្រាប់ប្រាប់ខាងលើមួយចំនួនក៏ប្រាប់ថាពាក្យ bad ទេពាក្យថា terrible ក៏ម្ដងមានអ្នកប្រាប់ណាអញ្ចឹងពាក្យ terrible ក្នុងន័យនេះភាគច្រើនគឺជា passive knowledge សម្រាប់កូនសិស្សយើងប៉ុន្តែពាក្យ bad គឺជា active knowledge ត្រប់សេចក្ដីមកវិញយើងរៀនពាក្យយើងមិនរៀនតែអត្ថន័យទេអញ្ចឹងយើងរៀនតែអត្ថន័យយើងរៀនទាំងការបញ្ចេញសម្លេងពីព្រោះបើយើងបញ្ចេញសម្លេងខុសយើងនិយាយទៅគេអ្នកស្ដាប់គេស្ដាប់អត់យល់វាអត់មានប្រយោជន៍អីសម្រាប់យើងទេយើងរៀនទាំងពីថ្នាក់ពាក្យរបស់ពាក្យនឹងបានន័យថាតើវាជានាមជាគុណនាមឬក៏ជា verb ដើម្បីយើងអាចប្រើប្រាស់បានត្រឹមត្រូវនៅក្នុងសំណង់ប្រយោគនេះមួយនេះមួយអូខេអញ្ចឹងម្ដងទៀតអត្ថន័យកម្មជាសំឡេងនិងថ្នាក់ពាក្យរបស់ពាក្យនឹងអូខេមួយទៀតមានកូនសិស្សមួយចំនួនគាត់ឆ្ងល់ថាខ្ញុំរៀនភាសាអង់គ្លេសយូរហើយហេតុអីក៏ខ្ញុំអត់មានតង់ព្រោះដូចក្មេងៗដែលគាត់រៀនជាមួយគ្រូបតទេហើយក៏អ្នកមួយចំនួនផ្សេងទៀតអញ្ចឹងចំណុចខ្សោយរបស់កូនសិស្សខ្មែរយើងគឺទៅថាកូនសិស្សខ្មែរយើងគាត់ផ្លេចការបញ្ចេញសម្លេងនៅខាងចុងណាអញ្ចឹងឧទាហរណ៍ដូចជាពាក្យថា meal
កូនសិស្សខ្មែរយើងជាទូទៅគាត់និយាយថាមៀទៅទេអញ្ចឹងដែលគាត់សម្ដៅទៅទឹកដោះគោប៉ុន្តែតាមពិតយើងគួរតែនិយាយថា milk ពីព្រោះនៅពេលដែលយើងនិយាយថា meal ប្រមាណយើងអាចដឹងថាពាក្យ meal MILL ឬក៏ MEAL ឬក៏ MILK ទេអញ្ចឹងពាក្យ meal ហ្នឹងវាអាចមានអត្ថន័យផ្សេងណា How old are you អញ្ចឹងជាទូទៅគ្នាយើងនិយាយថា I am 17 years old ឧទាហរណ៍ប៉ុន្តែយើងអាចដឹងថា years old ហ្នឹងមកវាថា years old ប៉ុន្តែបើសិនឧទាហរណ៍បើសិនជាយើងបំបត្តិពាក្យកតុយហ្នឹងខាងចុងហ្នឹង year old អញ្ចឹងគឺយើងបាត់តង់បាត់ហើយបាត់ការភ្ជាប់គ្នាហ្នឹងបាត់ហើយអូខេអញ្ចឹងដើម្បីឲ្យមានតង់មានការភ្ជាប់សំឡេងដូចជនបរទេសឬក៏ត្រឹមត្រូវព្រោះគឺយើងបញ្ចេញសំឡេងឲ្យអស់ណាពាក្យណាមានខតផសសអីនៅខាងចុងគឺយើងបញ្ចេញឲ្យអស់មួយទៀតគុនសិស្សបញ្ញាក៏គាត់ថា writing skill ពិបាកជាងអាចជំនាញសរសេរហ្នឹងពិបាកជាងជំនាញអានឬក៏ជំនាញនិយាយឬក៏ជំនាញស្ដាប់អីអញ្ចឹងប៉ុន្តែគ្នាយើងគិតមើលថាតើយើងនិយាយយើងអានយើងស្ដាប់ក្នុងមួយថ្ងៃរយៈពេលប្រមាណចុះយើងសរសេរវិញរយៈពេលប្រមាណតាមពិតជំនាញទាំងអស់ហ្នឹងអត់មានមួយណាពិបាកមួយណាស្រួលទេគឺសំខាន់នៅលើការ practice ការអនុវត្តរបស់យើងណាបើសិនគ្នាយើងអនុវត្តការសរសេរឲ្យច្រើនដូចការនិយាយគឺវាស្រួលដូចគ្នាអូខេអញ្ចឹងម្ដងទៀតការយល់ឃើញថាជំនាញមួយណាពិបាកជាជំនាញមួយណានោះគឺជាការយល់ខុសគឺជំនាញទាំងអស់ហ្នឹងគឺមានភាពងាយស្រួលនិងភាពពិបាកស្មើគ្នាបើយើង practice យើងអនុវត្តយើងប្រើប្រាស់វាប្រចាំថ្ងៃឲ្យស្មើគ្នានោះយើងនឹងមានភាពងាយស្រួលទាំងអស់គ្នាអូខេមួយទៀតទី5ដែលជាចំណុចចុងក្រោយនោះគឺគ្នាយើងកូនសិស្សគ្នាយើងមួយចំនួនហ្នឹងគិតថាយើងរៀនយើងអង្គុយទៅស្ដាប់គ្រូយើងយល់ទៅយើងចេះហើយ no ការរៀនភាសាវាខុសពីការរៀនអ្វីផ្សេងផ្សេងអាចការរៀនភាសាគឺទាមទារឲ្យមានការអនុវត្តច្រើនបើយើងរៀនហើយយើងចេះហើយយើងយល់ហើយយើងមិនអនុវត្តយើងនឹងភ្លេចអូខេអញ្ចឹង practice makes perfect អញ្ចឹងយើងអនុវត្តឲ្យបានច្រើនយើងនឹងពង្រឹងខ្លួនឯងឲ្យបានកាន់តែល្អអូខេ